នាវាដឹកទំនិញដែលបុកស្ពាន Francis Scott Key ឲ្យបាក់កាលពីខែមីនានឹងត្រូវបញ្ជូនទៅផែនៅជិតនោះលោកប្រធានាធិបតីโจ Biden រិះគន់លោក Donald Trump ខណៈទទួលពានរង្វាន់ពីសមាគម NAACP នៅទីក្រុង Detroit កាលពីល្ងាចថ្ងៃអាទិត្យយុទ្ធនាការលោក Trump ថាសម្ដីរបស់លោក Biden មិនសមហេតុផលទីក្រុង Houston ដែលរងប៉ះពាល់ដោយព្យុះខ្លាំងខ្លាមួយកាលពីសប្តាហ៍មុនដែលបណ្ដាលឲ្យមានមនុស្ស7នាក់ស្លាប់មានអគ្គិសនីប្រើប្រាស់វិញហើយនៅតាមតំបន់កាលពីល្ងាចថ្ងៃអាទិត្យបាតុករគាំទ្រប៉ាឡេស្ទីនបោះជំរំបណ្ដោះអាសន្នថ្មីមួយនៅសាកលវិទ្យាល័យ Drexel ក្នុងក្រុង Philadelphia កាលពីចុងសប្តាហ៍ដែលបណ្ដាលឲ្យមានការបិទអគារសាលារៀននានាក្រុមអ្នកគាំទ្រស្ថាបនិក WikiLeaks លោក Julian Assange បានប្រមូលផ្ដុំគ្នានៅខាងក្រៅតុលាការក្នុងទីក្រុងឡុងកាលពីថ្ងៃច័ន្ទដោយមានលើកសញ្ញានិងបដានានាទាមទារឲ្យដោះលែងលោកខណៈលោករងចាំការសម្រេចអំពីការបញ្ជូនខ្លួនលោកទៅអាមេរិកវិញ។